chụp chụp mùi lần lục ơi để quạt chia đánh lên trên đồ ăn đá quá nè.
ស្ដាប់ច្រើនចាអរគុណច្រើនបងប្អូនអស់គ្នាដែលបានជួយឡាជួយแชร์ហើយចាគេថាថ្ងៃហ្នឹងមកកាត់សក់ចាមកកាត់សក់ចាខ្ញុំសូមអានខមមិនបងប្រុសមួយបងសក់ចាន់ចាគាត់ថាក្រុមភ្លេងខ្មែររបស់តកោខាត់ពិតជាល្អណាស់ការដែលសំខាន់នោះបងប្អូនដឹងអត់ពួកគាត់មិនចេះវាយរឹកឆ្មាំងឆ្មៃទេចេះគួសមនឹងរយៈតេណាស់អរគុណបងប្អូនសូមអរគុណមែនតែនចាសិល្បៈយើងគឺតែប៉ុណ្្នឹងឯងបងចាថ្ងៃហ្នឹងសវិនបាន ចាំថ្ងៃហ្នឹងសវិនបានមកអុយបងដោយសារសវិនថ្ងៃហ្នឹងខ្ញុំមកតែម្នាក់ឯងគេជួលមកតែម្នាក់ឯង